ក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី70ថ្ងៃបង្កើតសាធារណរដ្ឋប្រជាមានិតចិន1ตุลา1949 1ตุลา2019ទូរទស្សន៍ CNC សូមលោកយកអត្ថបទស្រាវជ្រាវនិងចងក្រងដោយលោកខៀវកូឡាមកជម្រាបជូនអស់លោកអ្នកទស្សនិកជនទស្សនានិងស្ដាប់ដូចតទៅកន្ត្រឹមថ្ងៃទី1ខែតុលាគ្រិស្តសករាជ2019នេះប្រទេសចិនដែលមានឈ្មោះផ្លូវការថាសាធារណរដ្ឋប្រជាមានិតចិនមានអាយុ70ឆ្នាំហើយប្រទេសនេះមានកិត្តិនាមដ៏ល្បីល្បាញអាស្រ័យដោយការដឹកនាំរបស់បកកុម្មុយនីស្តចិនដែលមានលោកម៉ៅសេតុងជាបេដាស្ថាបនិកនិងលោកតេងសៀវភីងអគ្គស្ថាបត្យករកំណែទម្រង់សេដ្ឋកិច្ចតាមរបៀបឆ្មាសក៏ដោយឆ្មាខ្មៅក៏ដោយឲ្យតែចាប់កណ្ដុរបានសាធារណរដ្ឋប្រជាមានិតចិនឬអាចហៅថាប្រទេសចិនទំនើបនាពេលនេះមានបណ្ដាជនរស់នៅប្រមាណ 1,390 លាននាក់ដែលទ្រលេខនេះមិនទាន់រាប់បញ្ចូលបណ្ដាជននៅហុងកុងនិងម៉ាកាវនៅឡើយទេប្រទេសចិនមានផ្ទៃដីដ៏ធំមហិមារហូតទៅដល់ប្រមាណ 9,600,000 គីឡូម៉ែត្រក្រឡាឯណោះហើយបណ្ដាជនភាគច្រើនប្រមូលផ្ដុំរស់នៅលើតំបន់ដីគោកនៃអាស៊ីបូព៌ាប្រទេសចិនមានព្រំប្រទល់ជាប់ម៉ុងហ្គោលីរុស្ស៊ីគីហ្ស៊ីស្តង់តាស៊ីគីស្តង់អាហ្គានីស្ថានប៉ាគីស្ថានឥណ្ឌានេប៉ាល់ប៊ូតង់មីយ៉ាន់ម៉ាឡាវវៀតណាមនិងកូរ៉េពីភាគ3នៃដែនដីចិនគឺជាតំបន់ភ្នំនិងវាលខ្សាច់ប្រទេសចិនមានរដ្ឋធានីឈ្មោះថាប៉េកាំងមានបណ្ដាជនរស់នៅប្រមាណ20លាននាក់ហើយរដ្ឋាភិបាលចិនប្រពៃពិធីជុហយាត្រាអបអរសាទរខួប70ឆ្នាំនៅរដ្ឋធានីប៉េកាំងនេះដែលមានការចូលរួមពីសំណាក់កងយោធាទំនើបរៀបរយ 15,000 នាក់គ្រឿងសភាវុធទំនើបរថក្រោះនិងរថពាសដែកប្រមាណ 1,000 គ្រឿងទៀតប្រទេសចិនទំនើបមានមេដឹកនាំជាប្រធានាធិបតីអាយដាមស៊ីជីងពីងអាយដាមលីឃើឈៀងជានាយករដ្ឋមន្ត្រីអិសរាជជននយោបាយពីររូបនេះត្រូវបានពិភពលោកទទួលស្គាល់ថាជាអ្នកកំណែទម្រង់និយមជាពិសេសអាយដាមស៊ីជីងពីងត្រូវបានពិភពលោកទទួលស្គាល់ថាជាអ្នកផ្ដួចផ្ដើមគំនិតផ្លូវមួយខ្សែក្រវ៉ាត់មួយចាប់តាំងពីឆ្នាំ2013មកដែលធ្វើឲ្យចិនមានសេដ្ឋកិច្ចរីកចម្រើនលូតលាស់ខ្លាំងក្លារហូតដល់ក្លាយជាប្រទេសមហាអំណាចទី2នៅលើពិភពលោកដែលនាំឲ្យជនជាតិចិនម្នាក់ៗមានប្រាក់ចំណូលប្រចាំឆ្នាំសរុបដល់ទៅ 16,700 ដុល្លារអាមេរិកក្នុងមួយឆ្នាំនៅឆ្នាំ2013អាយដាមស៊ីជីងពីងបានផ្ដួចដើមគំនិតកសាងរួមគ្នានៅផ្លូវសូត្រសមុទ្រដែលគេនិយមហៅថាផ្លូវមួយខ្សែក្រវ៉ាត់មួយនៅក្នុងសន្ទរកថារបស់អាយដាមស៊ីជីងពីងនៅក្នុងពិធីបើកវេទិកាផ្លូវមួយខ្សែក្រវ៉ាត់មួយកាលពីថ្ងៃទី14ខែឧសភាឆ្នាំ2018ដែលមានភ្ញៀវកិត្តិយសមកពីជុំវិញពិភពលោកចូលរួមនៅក្នុងទីក្រុងប៉េកាំងលោកបានបង្ហាញជនរួមជាតិរបស់លោកនិងពិភពលោកថាកាលពី2000ឆ្នាំមុនបុព្វបុរសចិនបានធ្វើដំណើរដោយជើងកាត់វាលរហោឋាននិងវាលខ្សាច់បើកផ្លូវឆ្លងទ្វីបតភ្ជាប់ទៅកាន់អាស៊ីអឺរ៉ុបនិងអាហ្វ្រិកដែលសពថ្ងៃស្គាល់ថាជាផ្លូវសូត្របុព្វបុរសចិនធ្វើដំណើរតាមសមុទ្រយ៉ាងពិបាកបង្កើតផ្លូវសមុទ្រតភ្ជាប់ភាគខាងលិចនិងភាគខាងកើតពោលគឺផ្លូវសូត្រសមុទ្រផ្លូវសូត្របុរាណទាំងនេះបានបើកបង្អួចតភ្ជាប់ទំនាក់ទំនងយ៉ាងរាក់ទាក់ក្នុងចំណោមប្រទេសជាតិទាំងអស់
បន្ថែមសក្តិថ្មីដើម្បីវឌ្ឍនភាពនៃប្រវត្តិសាស្ត្រមនុស្សជាតិគ្រឿងអេសារយៈយុសរូបដង្កូវស្រោបមាសមានអាយុកាលពាន់ឆ្នាំត្រូវបានដាក់បង្ហាញនៅសារមន្ទីរប្រវត្តិសាស្ត្រសាន់ស៊ីប្រទេសចិនដែលបង្ហាញអំពីផ្លូវសូត្រហើយនឹងសំណល់សំពៅបេលីតុងត្រូវបានរកឃើញនៅក្នុងសមុទ្រប្រទេសឥណ្ឌូនេស៊ីដែលបង្ហាញអំពីអំឡុងពេលដ៏អស្ចារ្យនៃប្រវត្តិសាស្ត្រនៃផ្លូវសូត្រសមុទ្ររបស់ចិនឡងកាត់ចម្ងាយរាប់ពាន់យោជន៍នឹងឆ្នាំផ្លូវសូត្រសមុទ្រតំណាងឲ្យដួងព្រលឹងនៃសន្តិភាពនិងកិច្ចសហប្រតិបត្តិការមានភាពបើកទូលាយនិងបរិយាបន្នការសិក្សាទៅវិញទៅមកនិងអត្ថប្រយោជន៍ទៅវិញទៅមកស្មារតីសូត្របានក្លាយជាគេដំណើរដ៏អស្ចារ្យនៃអរិយធម៌មនុស្សជាតិនៅក្នុងសារផ្ញើជូនប្រជាជនកម្ពុជាតាមរយៈសារព័ត៌មានក្នុងស្រុកមួយអាដាមវ៉ាងវិញទៀនអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាបានថ្លែងកត់សម្គាល់ស្ដីពីបុណ្យខួប70ឆ្នាំនៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនតាមខ្លឹមសារដើមថាក្នុងរយៈពេល70ឆ្នាំមកនេះចិនមានការផ្លាស់ប្ដូរនិងសម្រេចបាននូវសមិទ្ធផលដ៏មហស្ចារ្យនៅពេលបង្កើតសាធារណរដ្ឋជាលើកដំបូងប្រទេសចិនពុំទាន់ស្គាល់អ្វីដែលហៅថាការរីកចម្រើនលូតលាស់ទេមិនត្រឹមតែប៉ុណ្ណោះសោតជាប្រទេសក្រីក្រនិងអន្តរការរហូតក្រោយមកទៀតយើងបានសម្រេចសមិទ្ធផលជាបណ្ដាបណ្ដាក្នុងការលើកកម្ពស់អាយុជាមធ្យមរបស់ពលរដ្ឋក្រោយឆ្នាំ1978មកប្រទេសចិនបានធ្វើកំណែទម្រង់និងបើកទ្វារជំហរទៅកាន់ពិភពលោកធ្វើឲ្យប្រទេសនេះបន្តិចម្ដងក្លាយទៅជាប្រទេសមានកំណើនសេដ្ឋកិច្ច 9.9% ក្នុងមួយឆ្នាំនិងបានក្លាយទៅជាប្រទេសដែលមានសេដ្ឋកិច្ចធំលំដាប់ទី2នៅលើពិភពលោកប្រទេសចិនទំនើបនាបច្ចុប្បន្ននេះបានរំដោះភាពក្រីក្រជូនពលរដ្ឋរបស់ខ្លួនចំនួន700លាននាក់ដែលរស់នៅតាមទីជនបទឲ្យចាកផុតពីភាពក្រីក្រហើយអាយុជាមធ្យមរបស់ពលរដ្ឋចិនសពថ្ងៃនេះកើនឡើងដល់77ឆ្នាំក្រៅពីនេះប្រទេសចិនទំនើបនាសពថ្ងៃនេះបានក្លាយទៅជាប្រទេសមានខឿនឧស្សាហកម្មពាណិជ្ជកម្មដ៏ធំបំផុតព្រមទាំងមានផលិតផលសង្គមសរុបរហូតដល់90ត្រីលានដងឯណោះចិននៅកម្ពុជាមានចំណងតាក់ទងការទូតជាមួយគ្នាជាផ្លូវការចាប់តាំងពីថ្ងៃទី19កក្កដាឆ្នាំ1958មកម្ល៉េះពលគឺ61ឆ្នាំហើយដែលចំណងទំនាក់ទំនងការទូតនេះត្រូវបានស្ថាបនាឡើងដោយព្រះបរមរតនកោដ្ឋនរោត្តមសីហនុនិងឯកឧត្តមជូអេងឡាយអតីតនាយករដ្ឋមន្ត្រីចិនសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាគឺជាអ្នកបន្តវេនដ៏ខ្ជាប់ខ្ជួននៃចំណងតាក់ទងការទូតដ៏ល្អប្រពៃនេះថ្មីនេះក្នុងឱកាសដែលអនុញ្ញាតឲ្យបណ្ដាញសារព័ត៌មានចិនធំមកពីទីក្រុងប៉េកាំងចូលជួបសម្ភាសន៍កាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2019សម្តេចតេជោហ៊ុនសែនបានអះអាងជាថ្មីឡើងវិញថាប្រទេសកម្ពុជានឹងបន្តគោរពគោលនយោបាយចិនតែមួយគោរពអធិបតេយ្យភាពរបស់ចិនកន្លងមកនេះសម្តេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាបានកត់សម្គាល់ថាទំនាក់ទំនងទ្វេភាគីកម្ពុជាចិនត្រូវបានកសាងឡើងដោយឈរលើគោលការណ៍ទាំង5
នៃសហប្រតិបត្តិការប្រកបដោយសន្តិភាពនិងស្របតាមទស្សនៈទាននៃទំនាក់ទំនងឈ្នះឈ្នះ